ឆាកពិសេសអ្វីខ្លះទៀតដែរដែលកម្មវិធី The Amazing Star ចង់ធ្វើការបង្ហាញជូនទៅកាន់អស់លោកអ្នកហើយថាតើផៃកាណាឌីទាំង6រូបរបស់យើងបានត្រៀមលក្ខណៈរួចរាល់បែបណាដែរហើយធ្វើបានល្អដល់កម្រិតណាដើម្បីទាក់ទាញការចាប់អារម្មណ៍ពីគណៈកម្មការរបស់យើងដូច្នេះកម្មវិធី The Amazing Star វគ្គ Challenge 3សប្តាហ៍ទី2សូមចាប់ផ្ដើមអូយនិយាយពីមួយរយៈហ្នឹងបងមិនមានយកពីការងារមែនតើអត់បានគេង stress ក៏ច្រើនទៀតតែតាំងពីមកដល់ភូមិជាវានេះបងគេងលក់ស្រួលមែនតើមកពីបរិយាកាសក៏ដូចជាទេសភាពចំណែកលីតាហើយនិងអ្នកគ្រូវិញខ្ញុំក៏ដូចគ្នាដែរបងអូយមានអារម្មណ៍ថាមកដល់បរិយាកាសស្រស់ស្រាយជាមួយនឹងផ្ទះខ្មែរហើយជាមួយនឹងសម្លៀកពាក់របស់យើងសម្លៀកពាក់ថ្ងៃនេះទៀតអូយនិយាយទៅគឺស្រស់ស្អាតមែនតើក៏ប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍មួយនោះគឺមកដល់ក្រុមការងារគាត់ដកទូរស័ព្ទទុកមានអារម្មណ៍មិនដែរបានលេង TikTok នេះអត់ទេមកដល់មានអារម្មណ៍ថាហៀកអត់ទៅត្រឡប់ដែរតែបងប៉ុន្តែដល់ពេលមានអារម្មណ៍ថាអូពេលយើងមកនៅជាមួយខ្លួនឯងជាពិសេសគឺយើងបាក់បរិយាកាសធ្វើការងារជាមួយនឹងក្រុមការងារអញ្ចឹងគឺសប្បាយចិត្តចឹងអ្នកគ្រូវិញអូបើនិយាយពីអ្នកគ្រូវិញការគេងពិបាកមែនតែនស្រាប់តែចូលមកដល់ភូមិជាវានេះយើងឃើញទស្សនវិជ្ជាជុំវិញខ្លួនឃើញផ្ទះបុរាណស្អាតយប់ឡើងអ្នកគ្រូគេងលក់ស្រួលណាស់ហើយពេលគេងលក់ទៅស្រាប់ឃើញមានបរិសុទ្ធដ៏ស្អាតមកឈរញឹមដាក់អ្នកគ្រូហើយឃើញទៀតឃើញពស់ថ្លាន់ធំណាស់អាយ៉ាផុងរឹបខ្លួនតែគ្រូអញ្ចឹងហ្មងអូមិនដឹងថាមកសួរសំទោសថាមិនឲ្យគណៈកម្មការរបស់យើងគេងលក់ស្កប់ស្កល់អត់ប៉ុន្តែគាត់តែមកដល់លឺសូលហៀងសម្លាយសើចក្អាក់ក្អាយប៉ុន្តែឥឡូវសនួរនេះឡើងសួរហើយចាគាត់តែឃើញស្នាមញញឹមមិននិយាយពីការយល់សប្តិតែមិនអ្នកគ្រូមិនយល់សប្តិឃើញអ្នកគ្រូយល់សប្តិឃើញមានបរិសុទ្ធដ៏ស្អាតឈរញឹមដាក់អ្នកគ្រូណែហើយឃើញពស់ថ្លាន់ធំមកប្រងរុំខ្លួនអ្នកគ្រូទៀតប្រភ្នោល្អអ្នកគ្រូណែបើតាមចាស់បុរាណថាយល់សប្តិឃើញពស់ថ្លាន់អញ្ចឹងអ្នកគ្រូចិត្តដល់គូព្រេងចឹងថាបានមានគេផ្ញើផ្កាមកជួយអ្នកគ្រូអូយហើយខ្ញុំចេះឆ្ងល់មិនបានជួយតែអ្នកគ្រូអញ្ចឹងឈុតមែនតើការមួយស្អាតហើយក៏អូបទៀតនិយាយអញ្ចឹងបងមុលចុះបងមុលអញបានផ្កាមកពីណាហើយបងប្រាប់ថាគេជូនអ្នកគ្រូមិនអត់ជឿទេអត់ទេចាំតែការនេះមិនបានយកពីណាឆ្ងាយទេអត់មានអ្នកគេផ្ញើឲ្យអ្នកគ្រូដែរចាយកពីផ្ទះអូនម្លិះតាអត់ទេដោយសារឃើញអូនម្លិះនេះនៅផ្ទះគាត់ហ្នឹងគេក្រងផ្កាភួងហ្នឹងនឹកឃើញមុនគេគឺអ្នកគ្រូហ្មងដោយសារសម្រស់អ្នកគ្រូស្អាតជាងគេដែរចាហើយភាពរុំទុំសម្ដីសម្ដៅរបស់អ្នកគ្រូហ្នឹងក៏សមទៅទៀតចាអញ្ចឹងនឹកឃើញកាន់មកភួងយកមកជូនអ្នកគ្រូភ្លាមនេះតែគូស្បាយចិត្តវិញអញ្ចឹងដល់ចាអរគុណតែយើងកែប្រែស្ថានភាពបានល្អក៏អីទឹកចិត្តបាទចាប៉ុន្តែពេលដែលខ្ញុំចូលផ្ទះអូនម្លីហ្នឹងណាខ្ញុំឃើញគេរវល់ខ្លាំងណាគេកំពុងតែចាក់ផ្កាហ្នឹងហើយគេធ្វើប្រតិទដើម្បីល្ងាចនេះគេបដែតប្រតិទជុំគ្នាទៀតចាមកគេបដែតទៀតចាអញ្ចឹងបើគេបដែតប្រតិទអ្នកគ្រូក៏ទៅដែរហើយអ្នកគ្រូទៅបួងសួងសុំដល់ទេវតាដែលថែសារទឹកដីនេះថែសារឃុំក្រងភពផែនដីស្រុកខ្មែរយើងបានសុខសប្បាយចម្រុងចម្រើននឹងប្រជាជនខ្មែរយើងសូមឲ្យសុខសប្បាយចម្រុងចម្រើនល្អគ្រប់គ្នាគ្រូអ្នកណាគេច្រៀងទាំងព្រឹកហ្នឹងមានលឺអត់ទេលឺបងមកដឹងអត់ទេណាគេច្រៀងអីហ្នឹងបងដឹងតាគ្រប់រឿងអត់លោកទេបងដើរមកមិញនេះបងជួបមួយលោកមេភូមិចាចឹងគាត់តែសម្ដីវាធៀនតិចទៅគាត់ប្រាប់ថានៅផ្ទះអូនលីថ្ងៃហ្នឹងគេបុកស្រូវចាឃើញទៅភាពនេះបុកស្រូវហ្នឹងគឺគេមានច្រើនដំណាក់កាលណាគេធ្វើពីដំណាក់កាលទី1ដំណាក់កាលទី2រហូតដល់ខ្លាយទៅជាអង្គដែលយើងយកមកដាំបាយញ៉ាំរាល់ថ្ងៃនេះចាអញ្ចឹងឥឡូវយើងមានតែមើលទាំងអស់គ្នាណាតោះបាននាងបងស្រីអើយគុំចាអើយអង្គទៅបាននាងបងស្រីអើយគុំចាអើយអង្គទៅចាំទុំលោកហើយ
អង្គសំរងអើយទៅជាសម្រិទ្ធអង្គសំរងអើយទៅជាសម្រិទ្ធសម្រាប់សម្រាប់ពីសិទ្ធហើយដោយធ្វើដីសម្រាប់ពីចិត្តហើយដោយធ្វើដីបានមានបុកស្រីអើយទុំចាផាន់ទីចឹងចាំជ្រូកអើយបានទាំងរួចใจចឹងចាំជ្រូកអើយបានទាំងរួចใจ បងនេះជាងព្រោះមែនបើយប់ថ្ងៃបដិបត្តិមានកម្មវិធីសិល្បៈខ្ញុំនឹងឡើងសុំគេឲ្យបងជាងតែម្ដងអូនណេតបានទេឥឡូវតែនិយាយហ្នឹងទៅអូមិនស្រួលបួលមើលតែភ្លៀងមកហ្នឹងណាហត់លេងតន់ទាំងអស់គ្នាឥឡូវហ្នឹងឯងនោះឃើញទេក៏ប៉ុបឲ្យតតែបានអូនណេតអូនឯងដឹងមកក្របនេះវាពិតជាមានតម្លៃវាគឺជាញើសជាឈាមនៃភូមិកសិករយើងបងនួនពី3គ្រាប់សោះបែងគុំគំរីពេកបង អានេះមិនហៅថាកម្រិតទេអូនតែវាជាការផ្ដល់តម្លៃសន្សំសំចៃផ្នែកបណ្ឌិតឲ្យសមស្របជាមួយនឹងការបង្កើតផលរបស់កសិករយើងទាំងអស់គឺជាការខិតខំប្រឹងប្រែងអូន បើបែងនិយាយអញ្ចឹងខ្ញុំសុំសួរបែងមួយឃ្លាមើលពាក្យអង្កាមជន់ឥតដែលបែងឈៀងក្នុងប័ណ្ណចម្រៀងបែងឈៀងមិញហ្នឹងតើវាមានន័យយ៉ាងណាទៅខ្ញុំឆ្ងល់យូរហើយ ណែអូនអង្កាមនៅពេលដែលយើងយកមកលាយជាមួយនឹងដីឥដ្ឋគឺអាចមកធ្វើជាចក្រានឬក៏អញ្ចាំងផ្ទះអង្កាមគឺជួយបង្កើនភាពស្អិតចង្ក្រានដែលធ្វើពីឥដ្ឋបើត្រូវជាមួយនឹងភ្លើងគឺវានឹងប្រេះហើយបើអញ្ចាំងផ្ទះយើងបើលាយជាមួយនឹងអង្កាមគឺជួយបង្កើនភាពស្អិតហើយរក្សាកម្ដៅការពារខែរងាទៀតផង អញ្ចឹងមិនថាបទចម្រៀងខ្មែរយើងមិនត្រឹមតែព្រោះទេថែមទាំងមានពាក្យទូមានព្រានប្រដៅដ៏ល្អសម្រាប់ក្មេងៗជំនាន់ក្រោយបានស្ដាប់ទៀត ណែចម្រៀងនេះជាចម្រៀងប្រជាប្រិយតែបើយើងយកមកច្រៀងបែបមហោរីចំក៏ព្រោះដែរទឹកទៅចាស់បុរាណគាត់បកកែនិពន្ធសម្រាប់ឲ្យក្មេងស្ដាប់តគ្នា អូតែបត់ប្រជាប្រិយហ្នឹងគឺបត់អីគេហ៎បង តាមពិតបទប្រជាប្រិយហ្នឹងណាបទចម្រៀងតាំងពីដើមមកហើយបទប្រជាប្រិយហ្នឹងភាគច្រើនគេបង្ហាញពីតថភាពសង្គមជាក់ស្ដែងចាហើយបង្ហាញពីផ្នត់គំនិតរបស់ប្រជាជនខ្មែររបស់យើងហើយភាគច្រើនយើងឃើញបទប្រជាប្រិយនេះដែលគេតែងតែលើកឡើងពីការជួបជុំនិងភាពសប្បាយរីករាយអីចឹងណា ចាអូខេបងចឹងចាំខ្ញុំទៅ research បន្ថែម ល្អតាពេលយើងស្រាវជ្រាវបន្ថែមយើងនឹងដឹងកាន់តែច្រើន មួយរបស់ខ្មែរយើងផងដែរហើយហូលខ្មែរគឺមានក្បាច់រចនាច្រើនប្រភេទ នេះអោនេះស្អាតណាស់ផ្កាចាំង ស្អាតណាស់អ្នកគ្រូនឹងបងមើលថាស្រឡាញ់មួយចិត្តមួយណាដែរអូពិបាកសម្រាប់ចិត្តថាមួយណាស្អាតជាងមួយណាគឺថាស្រឡាញ់ទាំងអស់ហ្នឹង ចាបងខ្ញុំវិញខ្ញុំស្រឡាញ់គោមផ្កាច័ន្ទគោមផ្កាច័ន្ទគោមរបស់គេធំហើយបើសិនជាពណ៌វិញគឺស្រស់ហ្មងហើយបើសិនជាយើងយកទៅច្នៃម៉ូដកៅអៅវិញយើងច្នៃម៉ូដតែបន្តិចទេគឺស្រស់ស្អាតហើយហើយបើសិនជាយើងបានក្រងឈុតជាមួយនឹងស្រីខ្មែររបស់យើងទៀតអូយយ៉ាងសឡូនតែម្ដងណាបងពិតជាមានផ្នែកម៉ូដដោយសារតែក្រឡាគោមនេះដែរគឺមានប្រវត្តិតាក់ទងនឹងរឿងព្រេងបុរាណខ្មែរដ៏ល្បីល្បាញគឺរឿងព្រះថោងនិងនាងនាគ និយាយចឹងអូនបងសុំសួរមួយបានទេមកហូលហ្នឹងថាយើងចំណាយពេលប្រហែលជាប្រហែលដែរ ចាបងសម្រាប់ខ្ញុំវិញគឺ15ថ្ងៃបងសោភ័ណ្ឌ12ថ្ងៃបើបងសោភាវិញលឿនជាងគេ10ថ្ងៃឯណោះបង ឥឡូវនេះចង់អញ្ជើញអ្នកគ្រូហើយនិងបងអូនទាំងពីរទៅផ្ទះដំបានដោយសារលោកមេភូមិក៏នៅនឹងដែរ តែរបាំចា តោះ ចា អ
អូមកកាឆ្វត់បាត់ចឹង ជំរាបសួរលោកមេភូមិ បាទជំរាបសួរ ចាជំរាបសួរ ជំរាបសួរអ្នកគ្រូហើយជំរាបសួរបងប្អូនទាំងអស់គ្នា ចា បាទសូមស្វាគមន៍អ្នកគ្រូនិងបងប្អូនទាំងអស់គ្នាមកកាន់ផ្ទះតម្បាញ អ្នកគ្រូសូមណែនាំជូននេះគឺជាអូនសោភាគឺជាបងស្រីនៅផ្ទះនេះ ជំរាបសួរអ្នកគ្រូនិងបងទាំងអស់គ្នា ចាជំរាបសួរ ចំណែកនោះគឺជាអូនសោភ័ណ្ឌគឺជាកូនស្រីទី2នៅផ្ទះនេះ ជំរាបសួរអ្នកគ្រូនិងបងប្អូនទាំងអស់គ្នា ចាជំរាបសួរអូន ហើយនោះគឺជាអូនសុភ័ក្រគឺជាកូនស្រី2នៅផ្ទះនេះដូចគ្នា ជំរាបសួរអ្នកគ្រូ ចាជំរាបសួរចាជំរាបសួរ ហើយនេះអ្នកគ្រូបងប្អូនកំពុងតែរៀបជាមួយនឹងតម្បាញក្រមាដើម្បីបង្ហាញជូនដល់អ្នកគ្រូ អូអញ្ចឹងថ្ងៃហ្នឹងថាចង់មកមើលcâyតម្បាញហូលតែឥឡូវបានមកមើលcâyតម្បាញកម្មាវិញ ចាបងសម្រាប់ថ្ងៃនេះគឺយើងបានដំឡើងជាមួយនឹងcâyក្រមាស្ដាយដែរបើសិនជាប្រហែលថ្ងៃមុនបងបានមកនឹងបានឃើញពីការដំឡើងនៃcâyហូលរបស់យើង អញ្ចឹងអ្នកគ្រូចង់មកមើលគោមហូលហ៎ ចង់មកមើលហូលខ្មែរហ្នឹងលោកមេភូមិ អូ បើសិនជាអ្នកគ្រូនិងបងប្អូនទាំងអស់គ្នាចង់ស្វែងយល់បន្ថែមពីសម្ពុតហូលនិងគោមគឺខ្ញុំអាចបង្ហាញបាន ចាអ្នកគ្រូនៅផ្ទះយើងឥឡូវគឺមាន2គោមមានគោមការច័ន្ទហើយនិងគោមការរៀង មិនអីទេគោមទាំងអស់ហ្នឹងក៏សិតតែគោមបុរាណដែរ បាទហ្នឹងហើយអ្នកគ្រូ អូអញ្ចឹងអូនសុភ័ក្រអូនឡើងទៅលើទៅណាយកសម្ពុតហូលបងបន្តិចមកណាចាបងអញ្ចឹងអ្នកគ្រូនិងបងទៅអង្គុយលេងសិនបានព្រោះថាទីទៀតគឺអូនសុភ័ក្រមកវិញហើយ ចាមក សូមអញ្ចឹងអ្នកគ្រូ ប្រិមិត្តទូរទស្សនិកជនឥឡូវនេះយើងទាំងអស់គ្នាបានមកដល់ផ្ទះតម្បាញហើយដែលជាសិប្បកម្មត្បាញដោយដៃហើយកេរដំណែលដ៏ផូរផង់នេះផងដែរបានបន្សល់ទុកតាំងពីដូនតារហូតមកដល់បច្ចុប្បន្នកាលនេះផ្ទាល់ហើយការត្បាញនេះទៀតសោតក៏បានក្លាយទៅជាអត្តសញ្ញាណជាតិមួយរបស់ប្រទេសកម្ពុជាបន្តិចទៀតនេះលោកអ្នកនឹងបានជ្រាបកាន់តែច្បាស់តាក់ទងជាមួយនឹងសម្ពុតហូលនិងគោមហូលខ្មែររបស់យើង ចាអ្នកគ្រូ ចា នេះបង នេះស្អាតតែ ចាអ្នកគ្រូយើង ចាអ្នកគ្រូ អូ ហូលគឺជាអត្តសញ្ញាណមួយរបស់ខ្មែរយើងផងដែរហើយហូលខ្មែរគឺមានក្បាច់រចនាច្រើនប្រភេទ នេះហូលនេះស្អាតតែផ្កាចាំង ស្អាតណាស់អ្នកគ្រូនិងបងមើលថាស្រឡាញ់ខ្ញុំចិត្តមួយណាដែរ ណែ ក៏ប៉ុន្តែថ្ងៃនេះគឺនៅសល់តែប៉ុណ្្នឹងទេអ្នកគ្រូអូប្របាក់សម្រាប់ចិត្តថាមួយណាស្អាតជាងមួយណាគឺថាស្រឡាញ់ទាំងអស់ហ្នឹង ចាបង ខ្ញុំវិញខ្ញុំស្រឡាញ់គោមផ្កាច័ន្ទគោមផ្កាច័ន្ទគោមរបស់គេធំហើយបើសិនជាពណ៌វិញគឺស្រស់ហ្មងហើយបើសិនជាយើងយកទៅច្នៃម៉ូដកៅអៅវិញយើងច្នៃម៉ូដតែបន្តិចទេគឺស្រស់ស្អាតហើយហើយបើសិនជាយើងបានក្រងឈុតជាមួយនឹងស្រីខ្មែររបស់យើងទៀតអូយយ៉ាងសឡូនតែម្ដងណាបងគឺមានភាពប្រណិតហើយនឹងស្រស់ស្អាតនៅក្នុងហ្នឹង ត្រូវហើយអូនចា ចាបងពិតជាមានផ្នែកមុតដោយសារតែក្រឡាគោមនេះដែរគឺមានប្រវត្តិតាក់ទងនឹងរឿងព្រេងបុរាណខ្មែរដ៏ល្បីល្បាញគឺរឿងព្រះថោងនិងនាងនាគតាក់ទងជាមួយនឹងការចាន់នេះដែរតំណាងឲ្យនិមិត្តរូបនៃនារីខ្មែរគឺជានាងនាគនេះឯងហើយពាក្យថានាងនាគគឺប្រជាជនខ្មែររបស់យើងបានចាត់ទុកថាគឺជាមេទឹកហើយបើយើងនិយាយតាក់ទងទៅនឹងរឿងនាគច្បាស់ណាស់យើងគិតអំពីស្រកានាគបង ដូច្នេះហើយតើបយើងធ្វើការត្បាញឡើងជាមួយនឹងក្រឡាគោមហូលបែបនេះដោយនៅក្នុងក្បាច់និងក្រឡានីមួយៗគឺមានអមទៅដោយផ្កាផងដែររឿងគឺវាបែបនេះឯងបងចា ចាហើយគ្រប់ក្រឡានិងការនីមួយៗគឺខ្ញុំពិតជាដាក់អារម្មណ៍ហើយធ្វើចិត្តចង់មែនតើបងអាចពិនិត្យមើលបាន ណែបើតាមអ្នកគ្រូមើលទៅហូលនេះគឺជាតក5ហូលតក5ហ្នឹងគឺសាច់ហាប់ល្អណាស់មើលតក3សាច់វារៀងយាកជាងហ្នឹងហើយគោមខ្មែរយើងហូលខ្មែរយើងហ្នឹងគឺមានកលាគោមស្អាតច្រើនណាស់មានតាំងពីផ្ការាំងផ្កាកុលផ្កាច័ន្ទហួយមានច្រើនទៅទៀតចា និយាយចឹងអូនបងសុំសួរមួយបានទេមកហូលហ្នឹងថាយើងចំណាយពេលប្រហែលជាប្រហែលដែរ ចាបងសម្រាប់ខ្ញុំវិញគឺ15ថ្ងៃបងសោភ័ណ្ឌ12ថ្ងៃបើបងសោភាវិញលឿនជាងគេ10ថ្ងៃឯណោះបង អ្នកគ្រូ
នេះគឺជាស្នាដៃរបស់ខ្មែរយើងយ៉ាងពិតប្រាកដអូនទាំង3ក្បាញ់ផ្ទាល់ដៃបងប្អូនទាំងពីរចាប់អារម្មណ៍ចង់មកសាក់លបងរៀនសូត្រជាមួយនឹងការតម្បាញមួយនេះខ្ញុំជម្រាបសូមស្វាគមន៍តែបើយើងគិតតាំងពីរយៈពេលដែលយកសូត្រទៅជ្រលក់លាក់យកពណ៌ហើយយើងចងជាគោមទៀតប្រើរយៈពេលយូរណាស់តែប៉ុណ្្នឹងទៅបានណាចាំថ្ងៃក្រោយសូមយើងទៅជែកគ្នាទៀតព្រោះថាយប់នេះត្រូវបដែតបតិទៀតតែយើងប្រញាប់ទៅរៀបចំខ្លួន ឥឡូវសូមជួយអ្នកគ្រូបាទចាអរគុណច្រើនបងអូនទាំងអស់គ្នាចាចាសូមបួងសួងដល់លោកតាលោកយាយម្ចាស់ទឹកដីបារមីដ៏ស័ក្តិសិទ្ធិទាំង8ទិសប្រម៉ែធរណីប្រម៉ែគង្គានិងវិញ្ញាណក្ខន្ធបុព្វបុរសខ្មែរសម័យអង្គរសូមជួយថែរក្សាឃុំក្រងទឹកដីសវណ្ណភូមិកុំឲ្យបាត់បង់និងថែរក្សាឃុំក្រងដល់វីរៈកងទ័ពជួរមុខសូមឲ្យបានសេចក្តីសុខរួចចាក់ពីទុក្ខឆាប់វិលត្រឡប់មកជួបប្រពន្ធកូនវិញនិងសូមជួយថែរក្សាប្រជាពលរដ្ឋខ្មែរទាំងអស់សូមឲ្យបានសេចក្តីសុខរួចចាក់ផុតពីទុក្ខគ្រប់គ្នាសាធុសាធុសាធុAmazing Star បានលើកយកនៅពិធីបណ្ដែតប្រទីបដែលជាការរំលឹកគុណសូមខមាទោសពីប្រមាថគង្គាបញ្ជាឧបទ្រពចង្រៃទុកភ័យទាំងឡាយហើយបួងសួងសូមសេចក្តីសុខសេចក្តីចម្រើនមកជូនប្រជាជាតិកម្ពុជាប្រិមត្តទូរទស្សនិកជនកម្មវិធី The Amazing Star លើកពីការប្រឡងប្រជែងធម្មតាតែយើងបានព្យាយាមបញ្ជ្រាបនៅរូបភាពជាច្រើនដែលឆ្លុះបញ្ចាំងឲ្យឃើញពីទំនៀមទម្លាប់ប្រពៃណីដ៏ផូរផង់របស់ខ្មែរបន្តិចទៀតនេះយើងនឹងបន្តជួបគ្នានៅក្នុងវគ្គប្រកាសលទ្ធផលឥឡូវនេះគឺជាពេលវេលាដែលយើងត្រូវតែសម្រេចចិត្តអញ្ចឹងនីតាមានអារម្មណ៍មិនដែរអូនហើយគិតយ៉ាងម៉េចសម្រាប់ឯកខនារីទាំង19រូបសម្រាប់ខ្ញុំឃើញថាអ្នកខ្លះគឺគាត់សម្ដែងបានល្អអ្នកខ្លះទៀតក៏នៅរៀងស្ទើរខ្ញុំមិនដឹងថាគួរសម្រេចចិត្តបែបណាបើសម្រាប់អារម្មណ៍អ្នកគ្រូផ្ទាល់ណា19អ្នកនេះគឺមើលទៅពេញចិត្តទាំងអស់តែគាត់ថាប្អូនខ្លះគាត់រៀងស្ទើរបន្តិចទៅតែអ្នកខ្លះគាត់ធ្វើបានល្អ
ដល់អញ្ចឹងទៅអ្នកស្ទើហ្នឹងសម្រស់គាត់ទៅបានទៀតអញ្ចឹងអាចជំរុះនោះដោយអ្នកគ្រូពិបាកច្បងច្បល់ចាដល់អញ្ចឹងវាច្បុកច្បល់ក្នុងអារម្មណ៍អ្នកគ្រូដូចថាមិនដឹងថាជំរុះណាណាទុកណាណាជំរុះណាណាឥឡូវអត់ទាន់គិតឃើញពិបាកគិតអារម្មណ៍មួយហ្នឹងចុះបងអូនទាំងពីរគិតថាម៉េចដែរឥឡូវយើងមានតែទៅវគ្គប្រកាសលទ្ធផលដើម្បីដឹងថាអ្នកណាត្រូវទៅហើយអ្នកណាត្រូវនៅសួស្តីបងប្អូនទាំងអស់គ្នាម្ដងទៀតពេលវេលាមួយនេះគឺជាពេលវេលាដ៏តានតឹងគឺជាពេលវេលាដែលពួកយើងនឹងប្រកាសលទ្ធផលថាបេក្ខភាពរូបណានឹងត្រូវចាក់ចេញពីកម្មវិធីរបស់យើងបើខ្ញុំធ្លាក់ក៏ខ្ញុំសប្បាយចិត្តព្រោះនេះគឺជាបទពិសោធន៍ថ្មីដែលខ្ញុំអាចនឹងទទួលយកវាចាបើខ្ញុំត្រូវចាក់ចេញពីកម្មវិធីខ្ញុំប្រកាសជាសោកស្ដាយហើយយំខ្លាំងបើមានឱកាសទៅមុខទៀតខ្ញុំនឹងខំប្រឹងធ្វើឲ្យល្អជាងនេះទៀតបេក្ខនារីទាំង19រូបទស្សនិកជនគ្រប់ឈុតឆាកដែលមាននៅក្នុងកម្មវិធី The Amazing Star វគ្គ Challenge 3 ទាំង2សប្តាហ៍មកនេះប្រកាសណាស់នឹងធ្វើឲ្យបងប្អូនទាំងអស់គ្នាមានអារម្មណ៍រំភើបនិងមោទនភាពទៅលើទំនៀមទម្លាប់ប្រពៃណីខ្មែររបស់យើងជាពិសេសទៅទៀតនោះយើងក៏បានឆ្លុះបញ្ចាំងឲ្យឃើញពីអត្តចរិតសុភាពរៀបសារទន់ភ្លន់របស់កុលស្ត្រីខ្មែរហើយប្រពៃណីទំនៀមទម្លាប់ខ្មែរដ៏ផូរផង់នេះផងដែរបានសាយភាយតជំនាន់រហូតបានចងក្រងក្លាយជាកម្មវិធីសិក្សាមួយសម្រាប់កុលបុត្រកុលធីតាខ្មែរជំនាន់ក្រោយនោះគឺគេហវិជ្ជាប្រិមិត្តទូរទស្សនិកជនបើទោះបីជាលោកអ្នកបានតាមដានកម្មវិធី The Amazing Star វគ្គ Challenge 3 ទាំង2សប្តាហ៍ជក់ចិត្តដិតអារម្មណ៍យ៉ាងណាក្តីមានការកោតសរសើរទៅលើសមត្ថភាពសម្ដែងរបស់បេក្ខនារីទាំងអស់យ៉ាងណាក្តីប៉ុន្តែសូមបញ្ជាក់ផងដែរថាបេក្ខនារីទាំងអស់កំពុងតែស្ថិតនៅក្នុងការប្រកួតប្រជែងនៅឡើយពួកគេទាំងអស់គ្នាក៏មិនទាន់បានដឹងលទ្ធផលថាតើការខិតខំប្រឹងប្រែងរបស់ពួកគេបានលទ្ធផលដោយបំណងរបស់គេឬក៏យ៉ាងណាដូច្នេះសូមជួបជាមួយគណៈកម្មការទាំង3រូបរបស់យើងដូចតទៅអញ្ចឹងយើងបានឃើញពីសកម្មភាពក៏ដូចជាសមត្ថភាពរបស់បេក្ខនារីទាំង3រូបដែលគាត់ដើរជាតួអង្គចម្ប៉ាចំបៃនិងចន្ទធូនៅក្នុងផ្ទះទី1គឺជាផ្ទះប៉ាឌិនបងជួយមើលខ្ញុំមើលស្អាតដែរបង អូយស្អាតខ្លាំងណាស់នេះស្នាដៃឡើងជាងមុនហីបងក៏ស្អាតដែរ នេះបងចាក់ឲ្យមួយទៀតឯនេះបើចៃបងទាំងពីរចាក់ដល់ណាដល់ណីឯណានេះម៉ែមើលខ្ញុំចាក់ឲ្យមួយទៀតឯស្អាតអត់បងមើលទៀតសម្រាប់ថ្ងៃនេះយល់ឃើញថាខ្លួនឯងសម្ដែងបានចូលតួល្អពីព្រោះថាតួអង្គរបស់រូបនាងខ្ញុំគឺតម្រូវឲ្យខ្ញុំប្រើអារម្មណ៍បែបរាលេងលក្ខណៈជាមួយនឹងបងប្អូន3នាក់អីអញ្ចឹងណាអញ្ចឹងខ្ញុំគិតថាអត់មានសម្ពាធអីទេសម្រាប់ការសម្ដែងនៅថ្ងៃនេះឥឡូវបងមានស្បែកមួយទៀតសម្រាប់ឲ្យអូនមើលទាំងពីរនាក់ពិតជាពេញចិត្តជាមួយនឹងវិញ្ញាសាមួយនេះខ្លាំងមែនតើដែលយើងបានស្លៀកនៅសម្លៀកបំពាក់ប្រពៃណីខ្មែរអ្វីដែលកាន់តែពិសេសគឺជាមួយនឹងសម្រាប់ខ្លួនឯងមើលទៅកាន់តែស្អាតនិងលេចធ្លោមួយបែបផងដែរបងហើយខ្ញុំជឿថា Challenge ទី3នេះកំពុងតែបង្ហាញអំពីវប្បធម៌ប្រពៃណីជាតិខ្មែរជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចំណែកអ្នកគ្រូមានអារម្មណ៍មិនដែរចំពោះការសម្ដែងរបស់ពួកគាត់ចាចំពោះនារីខ្មែរមិនថាសម័យណាជំនាន់ណាទេចាំបាច់ត្រូវតែចេះដេចេះប៉ាក់និងចេះចាក់ដិនត្រឹមត្រូវអ្នកគ្រូ អ្វីដែលខ្ញុំបានឃើញពីពួកគាត់ពីសមត្ថភាពការសម្ដែងហើយនិងភាពឆ្លាតវៃជាពិសេសឃើញថាពួកគាត់បតិកលាគ្នាជាមួយនឹងការនិយាយស្ដីក៏ដូចជាយើងអត់មានបានបោះ script ឬក៏សរសេរប្រូឲ្យគាត់ទេអញ្ចឹងនេះគឺជាភាពវៃឆ្លាតរបស់បេក្ខនារីរបស់យើង
ខ្ញុំពិតជាសរសើរក្នុងសមត្ថភាពការសម្ដែងរបស់ពួកគាត់ជាមួយនឹងសម្លៀកបំពាក់ប្រពៃណីរបស់យើងគឺស័ក្តិសមជាមួយនឹងដងខ្លួនដ៏ស្រស់ស្អាតជាពិសេសមានបានឃើញម៉ូលីកាអូយសម្បល់នឹងជាមួយនឹង tone color បែបហ្នឹងចា៎ គួរឲ្យស្រឡាញ់មែនតើ និយាយទៅគឺបែកកានារីក្នុងសប្តាហ៍នេះឃើញថាពួកគាត់ឆ្លៀកពាក់ជាមួយនឹងប្រពៃណីខ្មែរសក់ស្លូតបួងទៅខាងក្រោយបន្តិចអូយឃើញថាស្អាតមែនតើ ហ្នឹងអ្នកគ្រូយល់ឃើញចឹងដែរ ពួកយើងទៅក្រៅអីសោះគេគិតថាយើងនឹងទាំង3នាក់បងប្អូនគ្នាទៀត គាត់អ្នកគ្រូហ្នឹងជាកូនបងមិន ចា ចា អ្នកគ្រូមើលបងប្អូនទាំង3រូបហ្នឹងតើគាត់នៅខ្វះខាតចំណុចណាទៀត បើនិយាយទៅបងប្អូនទាំង3នាក់ហ្នឹងការសម្ដែងផុសគាត់ហ្នឹងដូចជាមានទេពកោសល្យពីធម្មជាតិមកចឹងទៅមើលឃើញថាល្អ ល្អចាគ្រូអញ្ចឹងមានអារម្មណ៍ថាយើងនឹងពិបាកដាក់បន្ទុកអត់ទេសម្រាប់ពួកគាត់ទាំង3នាក់ បើតាមអ្នកគ្រូវិញចង់ឲ្យជាប់ទាំង3 អញ្ចឹងយើងមានតែជូនពរហើយយើងនឹងបន្តដំណើរដាក់បន្ទុកសម្រាប់បែកខានារីបន្តទៀត ឥឡូវគឺយើងមកពិនិត្យសម្រាប់រឿងទី2ម្ដងចាឃើញថារឿងនេះគឺខ្ញុំពេញចិត្តខ្លាំងមែនតើចំពោះชุดឆាកមួយនេះគឺស្ត្រីក្នុងមលុប បងខ្ញុំឆ្ងល់ដល់ហើយហេតុអីបានជាយើងត្រូវលាបបល័យហើយនឹងល្មៀតចឹងបង អូនបល័យនិងល្មៀតលាយជាមួយទឹកខ្មុំធ្វើឲ្យស្បែកយើងក្មេងជាងវ័យហើយវាក៏ជួយបណ្ដេញជាតិពុលចេញពីរាងកាយយើងដែរហើយអ្វីដែលសំខាន់នោះនេះវាធ្វើឲ្យស្បែកអូនឯងនេះភ្លឺថ្លានិងមាត់រលោងទៀតផង អូយល់ហើយក៏ទៅការជាមនុស្សស្រីពិបាកណាបង អ្នកណាប្រាប់អូនភេទជាមនុស្សស្រីជាភេទនៃមង្គលគ្រប់ទំនៀមខ្មែរគ្រប់កម្មវិធីនៃមង្គលត្រូវតែមានមនុស្សស្រី ចាការពិតទៅឈុតឆាកមួយនេះឃើញថាល្អឆ្លុះបញ្ចាំងអំពីស្ត្រីខ្មែរពេលដែលស្ត្រីពេញវ័យគ្រប់ការគឺត្រូវតែចូលម្លប់ក្នុងការចូលម្លប់ហ្នឹងគឺយើងមានដូចជាយើងយកល្មៀតម្សៅល្មៀតចាឬម្សៅបល័យយកលាយជាមួយទឹកឃ្មុំហើយលាប នេះគឺជាពន្លៃខ្មែរដែលចាស់បុរាណគាត់តែងតែលាបនៅពេលដែលគាត់ចូលម្លប់ដែលធ្វើឲ្យស្បែករបស់គាត់ភ្លឺថ្លារលោងនេះគឺជារូបមន្តរបស់ដូនតាយើងតែម្ដង ចាហើយរយៈពេលដែលចូលម្លប់ហ្នឹងបរមបរានយើងចាគាត់ត្រូវតែឲ្យកូនហ្នឹងរៀនសូត្រចាច្បាប់ស្រីចាក៏អត់ចោលទេរឿងច្បាប់ស្រីហើយពេលខ្លះទៅពេលវេលាខ្លះទៅគឺគាត់ឲ្យកូនហ្នឹងរៀនដេររៀនប៉ាក់រៀនចាក់ដិន ជាមួយពេលដែលយើងចូលម្លប់ហ្នឹង អញ្ចឹងយើងចង់លើកនិយាយពីសមត្ថភាពរបស់តួអង្គដែលគាត់ដើរតួជាអូនតាអូនតីនិងអូនលាក់ចាតែគ្រូគិតមិនដែរដោយសារតែខ្ញុំចាប់អារម្មណ៍ថាគឺតួអង្គកូនពៅហ្នឹងតួអង្គដែលគាត់ពេញរូបពេញរាងហ្នឹងគឺស័ក្តិសមមែនតើដោយសារគាត់ជាក់ស្ដែងគឺគាត់អាយុ18ឆ្នាំទេពិតជាស័ក្តិសមណាស់ក្នុងការតួអង្គមួយនេះមានវ័យ16 17ហ្នឹងគាត់ចូលម្លប់ហ្នឹងគឺត្រូវហើយតែតួអង្គមួយទៀតនោះដែលគាត់ចេះស្មូត បើថាឲ្យព្រោះអត់ទាន់ព្រោះទេតែគាត់ស្មូតបានព្រោះគាត់នៅខ្វះអាអឿនមិនតិចស្ងាត់ឲ្យព្រោះ មានសោតវារៀងពិបាកដែរដោយសារតែធម្មតាធ្លាប់តែសម្ដែងប្រើជាភាសានិយាយធម្មតាប៉ុន្តែលើកនេះគឺស្មូតតែម្ដងអញ្ចឹងខ្ញុំអត់ដែរស្មូតដល់ពេលអញ្ចឹងទៅអានេះជាលើកទី1ប៉ុន្តែក៏ខ្ញុំព្យាយាមធ្វើឲ្យបានល្អដែរបងស្ដី ក្នុងដៃខ្ញុំនេះគឺជាសាស្ត្រាស្លឹករឹតដែលជាកេរដំណែលរបស់ខ្មែរយើងពីដើមមកហើយនេះហើយគឺជាលើកទី1ដែលខ្ញុំបានកាន់ផ្ទាល់ខ្ញុំធ្លាប់ឃើញក្នុងបណ្ដាញសង្គមក្នុងសិភៅច្រើនប៉ុន្តែអានេះហើយលើកទី1ដែលខ្លួនឯងកាន់ផ្ទាល់វារំភើបមែនតើ ចាតែគ្រាន់តែគាត់ធ្វើបានព្រោះមិនមែនជាអាជីពគាត់ចាសើគាត់មែនតើឲ្យខ្ញុំទៅធ្វើអញ្ចឹងខ្ញុំធ្វើអត់ដូចទេគ្រូចាទីតាចេះអត់ចេះបងគេឲ្យតែដើមម៉ូតែអី ហើយអញគិតមិនដែរចំពោះពួកគាត់តា ខ្ញុំឃើញការរៀបចំក៏ដូចជាទសាអ្នករៀបចំកម្មវិធីគាត់រៀបចំដាក់តួមកគឺត្រូវប៉ក់ហ្មងចំពោះការសម្ដែងខ្ញុំឃើញថាល្អពីព្រោះថាអ្នកខ្លះគឺគាត់លើកទី1ចាអ្នកខ្លះគឺគាត់មានបទពិសោធន៍តិចតួចចឹងទៅក៏ប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំពេញចិត្តការសម្ដែងមួយនេះ ចានឹងដោយសារទេពកោសល្យពួកគាត់ទាំង3នាក់នឹងអញ្ចឹងបានគ្រូតសាថានេះជាទេពកោសល្យរបស់គាត់អញ្ចឹងណា មួយទៀតខ្ញុំគិតថាបើទេពកោសល្យខ្វះភាពក្លាហាន អ
អាហ្នឹងត្រូវដើរទន្ទឹមគ្នាទៅឯណាកូន ចាអត់អីពួកគាត់ក្លាហានទាំង3 ចា ចា ក្មេងៗឃើញតែមែនតើ ណែឥឡូវលោកគ្រូចង់និយាយថាផ្ទះមិនបន្ទាប់នេះគេនិយាយពីការចំអិនម្ហូបស្លកកោតែគ្រូឃើញថាស្លកកោហ្នឹងឃើញអ្នកទាំងពីរហ្នឹងគាត់កកោហ្នឹងបានត្រឹមត្រូវគ្រឿងកកោគេគឺគេធ្វើហ្នឹងត្រូវក្បួនខ្នាតស្លកកោតែវាខុសបន្តិច ខុសអីដែរណាគ្រូ ខុសត្រង់ថាពេលដែលគាត់ងាស់បន្លែហើយឲ្យទុនចាពេលដែលទុនហើយគាត់ត្រូវចាក់ទឹកថែមតែគាត់មិនចាក់ទឹកថែមគាត់ដាក់ត្រីថែមមកអាតំណឹងហើយចាដល់អញ្ចឹងវាគោកចាវាខុសតំណឹងឯង បងចាប់អារម្មណ៍ដែរប៉ុន្តែអត់ហ៊ាននិយាយទេដោយសារខ្លួនឯងក៏អត់សូវច្បាស់ប្រហែលដែរ គឺអ្នកគ្រូគឺត្រូវតែម្ដងពួកអ្នកគ្រូបកែធ្វើម្ហូប ចាអ្វីដែលខ្ញុំបានឃើញចំពោះការសម្ដែងរបស់ពួកគាត់វិញឃើញរៀងកំមិចកំមើមួយហើយនឹងម្នាក់ទៀតគឺគាត់រុំទុំនិយាយទៅគឺមានគ្រប់រសជាតិតែម្ដងគឺខ្ញុំទៅសារកន្លែងហ្នឹងដែលថាយើងមានសាច់រឿងពីមួយផ្ទះទៅមួយផ្ទះគឺតែងតែប្រតិកលាគ្នាហើយសិតតែស្រីស្អាតរុំទុំជាស្ត្រីខ្មែររបស់យើង តែលោកគ្រូអស់សំណើចមួយអស់សំណើចថាម្នាក់នោះគេរៀងរុំទុំគេស្លគេអីទុនភ្លុនរបៀបស្ត្រីមេផ្ទះដល់ម្នាក់នោះគេរបៀបចរិតប្រុសឈរដើរលើកជើងលើកដៃអីរបៀបមនុស្សប្រុស តែកំម៉ែកំម៉ើមគួរកំម៉ែចាតួអង្គគាត់បកកាយកំផ្លែខ្ញុំលួចសើចដែរតាអ្នកគ្រូ មើលឃើញតែចង់សើចតា គាត់រំលឹកអីដល់ខ្ញុំខ្លួនឯងនេះគឺអាយុពីក្មេងដូចតួអង្គគាត់នឹងអញ្ចឹង ចា ហើយអ្នកម្ដាយខ្ញុំគឺឲ្យខ្ញុំសាកធ្វើម្ហូបខ្ញុំអានឹងកាលហ្នឹងគឺអាយុ12 13ម្នាក់ធ្វើហើយគាត់ភ្លុកហើយគាត់អត់ចង់ដូចថារិះគន់ថាកូនធ្វើម្ហូបអត់ឆ្ងាញ់អត់ហ៊ានទេមួយម៉ាត់ចឹងទៅប៉ាមួយម៉ាត់ហ្នឹងណាជាងក្រៃតិចកូនតែហូបបានសម័យដល់អតីតកាលនេះអូយតែនិយាយទៅគឺគាត់មែនតើនិយាយទៅដល់ប្រវត្តិបង្វិនវិញចាមើលពួកគាត់ទៅនឹកមកខ្លួនឯងអូនដោយសារតែកាលពីក្មេងក៏មានអត្តចរិតបែបតួអង្គម្នាក់នឹងដែរ ចាបងក៏ប៉ុន្តែខ្ញុំលួចទៅសួរពួកគាត់មិញពួកគាត់អាចចេះធ្វើម្ហូបទាំងពីរនាក់ហ្មង តែគាត់អាចធ្វើបានក្នុងឈុតឆាកមួយហ្នឹងចានិយាយទៅគឺសរសើរពួកគាត់វិញពីព្រោះថាគាត់អត់ចេះធ្វើម្ហូបតែគាត់អាចសម្ដែងធ្វើម្ហូបបានអញ្ចឹងគឺទេពកោសល្យការសម្ដែងរបស់គាត់គឺល្អ ឥឡូវយើងមើលបន្លែយើងឆ្អិនយើងដាក់ត្រីចូល និយាយទៅខ្ញុំនិយាយមែនខ្ញុំអត់ចាប់បាច់ឲ្យពីគុណហែកគេខ្ញុំមុនទេអូច្រឡំអូនគុនធា គឺខ្ញុំគឺហែកគេខ្លួនឯងហ្មងបងប្អូនទាំងអស់គ្នាគឺសម្រាប់ការធ្វើម្ហូបបើខ្ញុំវិញគឺអត់សូវចេះហើយស្លកកោគឺញ៉ៃញ៉ៃមែនតើគឺពិបាកខ្លាំងហើយខ្ញុំអត់សូវចេះហើយបើជាក់ស្ដែងខ្ញុំទៅបរៀនគុណពីគុណគាត់ចេះស្លជាងខ្ញុំជាងប៉ុន្តែគាត់សម្ដែងធ្វើអត់ចេះអូយពីសំហើយខ្ញុំមកសម្ដែងធ្វើចេះបរៀនគេតែខ្លួនឯងសូន កោឲ្យសពមកប៉ុន្តែកោតិចតិចប្រយ័ត្នបែកសាច់ត្រីចា អូយតំណងម៉ែកូនណាគេអ្នកស្លនេះនៅផ្ទះរដងមិនដែរធ្វើម្ហូបទេប៉ុន្តែគាត់ថាស្លកកោហ្នឹងគឺដូចជាអត់ងាយបានធ្វើហ្មងហើយបើធ្វើក៏វានិយាយថាយើងអត់ដឹងថាញ៉ាំបានអត់ណាអញ្ចឹងលើកនេះមានសំណាងខ្លាំងមែនតើយើងបានស្លកកោសម្លខ្មែរយើងហើយសម្រាប់តួអង្គវិញខ្ញុំដំបូងខ្ញុំ surprise ដែរខ្ញុំថាចំមិនបើដាក់តួអង្គមកដូចរៀងត្រូវមួយយើងដែរចឹងខ្ញុំគិតថាការសម្ដែងមួយហ្នឹងរៀងគ្រាន់បើវិញបងដំបូងខ្ញុំរៀងបុកពួរថាអូយពាក់កៅអៅខ្មែរហើយមានប្រូបែបខ្មែរបែបបុរាណចឹងខ្ញុំគិតថាទៅធ្វើអត់បានតែដល់ពេលស្រាប់តែដាក់ច្រកនៅក្នុងរឿងចេញមកបែបប្រុសបែបកូនកាត់ប្រុសចឹងរៀងធូរអារម្មណ៍វិញបង អញ្ចឹងបានថាពីមកផ្ទះមកមកផ្ទះសត្វតាចរិតលក្ខណៈហ្នឹងគឺសំដែងមកខុសៗគ្នា បែបផែនខុសៗគ្នា ឥឡូវមានតែបន្តទៅមើលនឹងផ្ទះបន្តទៀត ឥឡូវគឺយើងចូលមកដល់ផ្ទះបាត់ផ្កានិយាយទៅគឺមកដល់ភ្លាមមានអារម្មណ៍ថាកមុំស្អាតតែម្ដងផ្ទះហ្នឹងតែមិនកមុំច្រើនមែនគ្នាច្រើនហ្មងចាមានបាយមកដល់5នាក់ណងអញ្ចឹងគ្រាន់តែឃើញមកការស្លៀកពាក់របស់ពួកគាត់ឃើញអត្តចរិតរបស់ពួកគាត់ស្ត្រីខ្មែរអង្គុយបាត់ផ្កាអូយឃើញថាស្រស់ស្អាតខ្លាំងមែនតើ
សម្រាប់ឈុតឆាកក្នុងការបត់ការជប់មួយនេះគឺខ្ញុំសប្បាយចិត្តនិងពេញចិត្តក្នុងការសម្ដែងនៅក្នុងឈុតនេះខ្លាំងមែនទែនដែលបង្ហាញអំពីចំណេះដឹងនិងភាពថ្លៃថ្នូររបស់ស្ត្រីខ្មែររបស់យើងក្នុងការថតជាសាច់រឿងហ្នឹងគឺបងគាត់បានបរៀននៃការបត់ផ្កាឈូកអញ្ចឹងទៅខ្ញុំដឹងថាផ្កាឈូកមានការបត់ច្រើនបែបច្រើនសន្តានមែនទែនរបៀបបត់ផ្ការបស់ខ្ញុំដែលហៅឈ្មោះថាឈ្មោះផ្កាកញ្ចុំហើយសម្រាប់បត់ផ្កាមួយនេះគឺល្អខ្លាំងមែនទែនអត្ថប្រយោជន៍គឺយើងអាចយកទៅតាំងផ្ទះឬក៏យើងអាចយកទៅលក់បានទៀតបើសិនជាយើងមានចំណេះដឹងខាងបត់ផ្កាហើយការបត់ផ្កាគឺមានច្រើនបែបខ្លាំងមែនទែនបើសិនជាអ្នកនរគ្នារៀនក៏អត់មានខាត់បងអីដែរមិនត្រឹមតែបត់ផ្កាមានត្រឹមអីទេនៅមានសឡមួយទៀតគឺសឡកកោពេលដែលគាត់ស្លោហើយគាត់ដួសសឡហ្នឹងយកមកឲ្យចឹងបានថាតានាមទម្លាប់ខ្មែរយើងពីដើមស្រឡាញ់គ្នាណាមានអីក៏មានការចែករំលែកសំបីតែសឡមួយចានហ្នឹងដួសឲ្យម្លងផ្ទះ2ផ្ទះ3កាន់សឡមួយចាននឹងយកឲ្យចាចឹងបានថាខ្មែរយើងហ្នឹងមានការចែករំលែកគ្នាណាចានេះគឺជាអត្តចរិតរបស់ខ្មែរយើងចាឃើញថាទៅដល់ណាក៏គេតែងតែមានអារម្មណ៍ថាយើងមានទឹកចិត្តល្អចាដោយបងវិញគាត់ធ្លាប់ទៅនៅស្រុកក្រៅបងដឹងស្រាប់ហើយថាអ្នកនៅស្រុកក្រៅគេមិនដែរអត់ស្គាល់គ្នាទេអ្នកចិត្តអត់ស្គាល់ឈ្មោះគ្នាទេគេថាពលពលរៀងខ្លួនតែនៅស្រុកខ្មែរដោយអ្នកគ្រូជំនាញចឹងគឺចែករំលែកសឡដោះដូរខ្ញុំឲ្យសឡទៅគាត់ឲ្យត្រីងៀតអញ្ចឹងយើងបាន2មុខហើយឃើញពេលដែលគាត់បត់ផ្កាមួយមានអារម្មណ៍ថាវា reflect ទៅដូចនៅពេលដែលយើងបុណ្យទៀនម្ដងឃើញថាអ្នកភូមិអ្នកស្រុកអីចឹងមកជួយគ្នាហ្នឹងគឺជាវប្បធម៌ចែករំលែកមួយដ៏ល្អចាអត់មានសួរគ្រូថាគ្រូចេះកាច់ផ្កាអត់ទេអ្នកគ្រូដឹងចេះហើយធានា 100% អត់ទេសួរអ្នកគ្រូវិញថាអ្នកគ្រូចេះកាច់ផ្កាប៉ុន្មានម៉ូតចេះកាច់ផ្កា3ម៉ូតចាផ្កាឈូកណាមើលមិនជឿយកផ្កាមកបំកាច់ឲ្យមើលការកាច់ផ្កាឈូកនេះគឺមានច្រើនរបៀបខ្លាំងមែនតើអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនជំនាន់ក្រោយគឺរៀនស្វែងយល់ពីការកាច់ផ្កាឈូកនេះបន្ថែមក៏ល្អដែរបងដោយសារនេះវាជាវប្បធម៌របស់យើងតាំងពីសម័យបុរាណមកហើយបើសិនជាថ្ងៃនេះអត់បានរៀនបត់ផ្កាឈូកខ្ញុំពិតស្ដាយមែនតើព្រោះតាំងពីទូចមកដល់ឥឡូវខ្ញុំមិនដែលរៀនបត់ផ្កាឈូកទេទំលើកទី1មានអារម្មណ៍ថាប្លែកហើយសប្បាយមែនតើនៅពេលដែលយើងចេះបត់ណាចាំបើការសម្ដែងរបស់ពួកគាត់មានអារម្មណ៍មិនដែរតាអូនការសម្ដែងរបស់ពួកគាត់សម្រាប់ខ្ញុំវិញឃើញថាប្រហែលជាគាត់រៀងថ្មីដោយសារតែកាច់ផ្កាផងត្រូវចាំប្រូផងហើយត្រូវស្លៀកពាក់បែបខ្មែរយ៉ាងទៀតខ្ញុំមើលទៅវារៀងនៅរឹងចាអញ្ចឹងប្រហែលជាពួកគាត់អាចភ័យឬក៏ប្រូច្រើនពេកត្រូវប្រតិកាឡាគ្នាអានេះអ្វីដែលខ្ញុំមានបទពិសោធន៍ក្នុងវគ្គហ្នឹងគឺសម្រាប់បងវិញគឺបងអាចទទួលយកបានដោយសារតែបងយកបានរហូតទទួលយកបានក្នុងវគ្គដោយសារតែគាត់ថាវាអត់ងាយស្រួលសម្រាប់ការចាំប្រូកន្លែងហ្នឹងគឺបងសរសើរជាពិសេសសរសើរពិធីករអូយប្រកែកណាស់ចាំប្រូហ្នឹងគឺគួយសរសើរដូចថាហេតុអីមិនគេចាំណោះហេតុអីមិនគេចាំណោះមានតិចនិចអីទៅកុំនិយាយលើលោកគ្មាននេះតសើហើយតសើទៀតថានៅលើលោកគ្មានទេមកបើពិធីករនេះនោះរយណាបានឥឡូវហេងសយនឹងបជ្រុយនឹងចាញមាត់ទៀតអត់ទេខ្ញុំឃើញបជ្រុយមួយលោកមាត់ទេណាចាប៉ុន្តែវគ្គនេះពិធីករលែងចេះនិយាយវិញទូអត់បានត្រឹមញញឹមគេទុកឲ្យពួកយើងនិយាយម្ដងទៅព្រោះពួកយើងអត់សូវបាននិយាយចាតែចំណុចមួយទៀតដែលខ្ញុំបានលូកចូលទៅក្នុងសាច់រឿងតិចណាគ្រូចាមុនហ្នឹងឃើញមានកំមុំរហូតដល់5នាក់អញ្ចឹងមានការស្លៀកពាក់របស់ពួកគាត់ហ្នឹងឃើញថាស្រស់ស្អាតប្លែកអញ្ចឹងក៏សរសើរទៅដល់បងនុកដាណេដែលគាត់រៀបចំអរកណៃសម្រាប់សម្លៀកពាក់ពួកយើងក៏ដោយហើយក៏អរគុណទៅដល់បួងងាន់ក្រុងអង្គរដែលគាត់ឧបត្ថម្ភសម្លៀកបំពាក់យ៉ាងស្រស់ស្អាតទៅដល់បេក្ខនារីក៏ដូចជាពិធីករពិធីករនេះទាំងអស់ចាចឹងមកថាប្រពៃណីខ្មែរតានាមទលាប់ខ្មែរនឹងក៏អត់ចោលទេរឿងក្បិតហូលនឹងគឺជាកម្មវិធីដែលសម្លៀកបំពាក់ដែលថ្លៃថ្នូរឲ្យបញ្ជាក់ពីអត្តសញ្ញាណផុសខ្មែរចាអញ្ចឹងមកអ្នកគ្រូស្រស់ស្អាតមែនតើចាចឹងមកថាពេលណាជំរឿការខ្លួនឯងស្លៀកអញ្ចឹងអូច្រឡំមកកាកូនហើយគ្រូខ្ញុំមិនចោះមកតែអ្នកគ្រូរៃរាប់នឹងអូនិយាយឲ្យសើចបន្តិចទៅខ្លាចពិធីករនោះខ្លាចពិធីករគាត់អង្គុយងង
បើនាងបងស្រូវអើយកុំចោលអង្កាមចាំងទុំលងហាមអើយអង្កាមជួនអិនអូយព្រមមែនតើអរគុណមកយើងស្ដាប់នៅពេលដែលបងប្អូនសំដែងហើយម្ដងហើយតែម្ដងទៀតអូយរត់តែព្រោះខ្លាំងអរគុណអ្នកគ្រូមែនតើហ្នឹងហើយអ្នកគ្រូចង់បង្ហាញពីអតីតកាលមកបើនិយាយទៅចាស់ពីដើមក៏អត់មានម៉ាស៊ីនកិនស្រូវទំនើបអីដូចឥឡូវនេះទេចាស់ពីដើមហ្នឹងគឺគាត់យកស្រូវនឹងមកបុកទ្រាំបានជាងកយកមកហូបអញ្ចឹងណាយកស្រូវមកបុកហើយយកមកអុំហើយយកមកស្ទៃពាក្យថាស្ទៃហ្នឹងគឺយើងអុំហើយទុកដើមកហើយស្ទៃចុងកាមចោលចាហើយរែងហ្នឹងគឺយើងរែងយកស្រូវចាញ់អញ្ចឹងមិនថាឆ្លោះបញ្ចាំងបច្ចៈចាស់ជំនាន់នោះហើយក៏យើងធ្វើឲ្យក្មេងសម័យនេះគាត់ដឹងថាចាស់ពីដើមនេះក៏គាត់ធ្វើអញ្ចឹងចារំតបានបាយមួយចានអត់ងាយស្រួលទេចាចាំទុំលោកខាងអើយអូនក៏អើយទៅអូនអត់សម្រាប់អារម្មណ៍របស់ខ្ញុំនៅពេលដែលច្រៀងបទហ្នឹងគឺខ្ញុំកំពុងតែទទួលបានថាខ្លួនឯងដូចជានៅកំពុងចាឆ្លងទៅសម័យកាលមួយទៀតដែលសម័យកាលពីមុនដែលមាននារីបុកស្រូវហើយឥឡូវនេះគឺយើងមកខុសផ្ទាល់អនុវត្តផ្ទាល់សម្រាប់ដែលខ្ញុំបុកស្រូវសំដែងមុននេះគឺខ្ញុំគិតថាខ្ញុំបុកស្រូវអត់ត្រូវ 100% ទេខ្ញុំគិតថាបងប្អូនបើគាត់ជាមើលទៅគឺឃើញហើយអញ្ចឹងទស្សនវិជ្ជាបែបនេះគឺវាបង្ហាញនៅពីអតីតកាលឲ្យបងប្អូនបានឃើញដូចជាការរំលឹកមួយដែរសម្រាប់តួអង្គមួយនេះដំបូងខ្ញុំគិតថាងាយស្រួលឯងប៉ុន្តែពេលដែលខ្ញុំបានលើកអុំទៅអុំតែបន្តិចទេគឺធ្វើឲ្យនាងខ្ញុំចុកដៃខ្លាំងមែនតើហើយពេលដែលខ្ញុំដើរតួមួយនេះទៅខ្ញុំដឹងថាអង្គមួយគ្រាប់វាពិតជាមានតម្លៃខ្លាំងមែនតើហើយចំណុចមួយទៀតដែលខ្ញុំបានឃើញគឺរំលឹកជាមួយនឹងការដែលសន្សំសំចៃគឺយើងរំលឹកទៅដល់ប្រជាកសិកររបស់យើងដែលគាត់ខំប្រឹងធ្វើចំការឲ្យពួកយើងបានហូបនៅអង្ករដែលល្អជាពិសេសគឺអង្ករមកពីខេត្តដែលអอร์แกនិកហើយដូចមានច្រើននៅខេត្តច្រើនដែលគាត់ល្បីមែនតើហើយយើងនាំបានចេញទៅខាងក្រៅប្រទេសទៀតអញ្ចឹងមិនគេថាពេលម៉ាក់ប៉ាយើងបដៅយើងតាំងពីក្មេងកុំឲ្យញ៉ាំបាយសសំបីតែមួយគ្រាប់អញ្ចឹងគឺគាត់និយាយត្រូវមែនតើចាបុកស្រូវដឹងទេរំលេចផ្ទះបណ្ណិតនៅពីក្រោមទៀតមើលទៅកាន់តែមានសោភ័ណភាពចាពេលហ្នឹងបើសិនតែយើងដាក់ងែមួយគោះគៀននឹងទៀតមិនដឹងជាល្អយ៉ាងណារំលេចស៊ីនមួយនឹងតែស្រស់ស្អាតពេលហ្នឹងបើសិនដាក់តាំងងែគោះអ្នកគ្រូចេះរាំអាក្បាច់រាំទៀតចេះទៀតចាអ្នកគ្រូចេះមែនតារាំងែណាគួងងែពេលខ្លះទៅយើងរាំស្ទាត់ពេកទៅលោតអត់ទាន់ងែគៀបជើងអ្នកគ្រូចុះឥឡូវហ្នឹងយើងនិយាយពីបែកខានារីវិញចាបងប្អូនដើរតួអង្គស័ក្តិសមអត់ទេដោយសារខ្ញុំឃើញអង្គដូចជ្រុះច្រើនណាបើនិយាយពីការអុំក៏ដោយការគ្នាបុកស្រូវក៏ដោយគ្រាន់តែថាគ្នាធ្វើហ្នឹងគ្រាន់តែថាជាតំណាងឲ្យឃើញថាចាស់ពីមុនគាត់ធ្វើអញ្ចឹងតែអាការសមហ្នឹងវាអត់ទាន់សមទេព្រោះគ្នាអត់ធ្លាប់ចាគ្នាអត់ទាន់ធ្លាប់អញ្ចឹងវាមិនសតដូចអ្នកគ្រូឥឡូវឲ្យអ្នកគ្រូទៀតមើលចេះទៀតជំរាបសួរលោកមេភូមិបាទជំរាបសួរចាជំរាបសួរអ្នកគ្រូហើយជំរាបសួរបងប្អូនទាំងអស់គ្នាចាបាទសូមស្វាគមន៍អ្នកគ្រូនិងបងប្អូនទាំងអស់គ្នាមកកាន់ផ្ទះតម្បាញឥឡូវគឺយើងចូលមកដល់ផ្ទះតម្បាញគឺមានអារម្មណ៍ថាខុសប្លែកពីផ្ទះមុនដោយសារអីគឺផ្ទះមុនគឺយើងបានទៅមើលពួកគាត់សម្ដែងក៏ប៉ុន្តែផ្ទះនេះគឺយើងទៅសម្ដែងជាមួយនឹងគាត់អញ្ចឹងខ្ញុំបានទទួលអារម្មណ៍មួយថាគឺគាត់មានការរីកចម្រើនខ្លាំងមែនទែនដោយសារតែគាត់បានបោះអារម្មណ៍ថាគាត់ចេះសម្ដែងជាមួយយើងមានបទកលាមានការនិយាយស្ដីជាមួយគ្នាទៅវិញទៅមកអញ្ចឹងទៅមានអារម្មណ៍ថាពួកគាត់មានភាពរីកចម្រើនខ្លាំងពីព្រោះអ្នកខ្លះគឺគាត់ model អ្នកខ្លះក៏គាត់អាចដែរសម្ដែងក៏ប៉ុន្តែអ្វីដែលសំខាន់ឃើញថាពួកគាត់ទាំងអស់គ្នានៅក្នុងវគ្គនេះគឺគាត់បានសម្ដែងបានល្អជាមួយនឹងឈុតប្រពៃណីមួយនេះតែលោកគ្រូចាប់អារម្មណ៍ខ្លាំងគឺនៅក្រោមផ្ទះហ្នឹងគឺមានកៃលំបាញហ្នឹងចា
ហើយគេនំបាយដែលហូលដែលត្បាញហូលខ្មែរនេះលើកគោមម្ដងគឺពិបាកណាស់គេជ្រើសរើសយកគោមចាអាការចាប់គោមនឹងសំខាន់ណាស់គឺតាក់ទាញអារម្មណ៍បងប្អូនដែលថាអតិជនឲ្យគាត់ស្រឡាញ់គឺនៅលើសំខាន់នៅលើអ្នកបកាយចាប់គោមចាគោមនឹងដូចជាផ្កាច័ន្ទដូចជាផ្ការាំងដូចជាសត្វកង្កោបចាមានច្រើនណាគោមខ្មែរចាស្អាតមែនតើស្អាតចាចាអ្នកគ្រូការសម្ដែងថ្ងៃនេះផ្ដល់បទពិសោធន៍សម្រាប់ខ្ញុំថ្មីប្លែកហើយណាមួយទៀតខ្ញុំអត់ដែលសម្ដែងបែបចឹងពីមុនមកទេបងនៅពេលដែលកម្មវិធីដាក់វិញ្ញាសាសម្ដែងបែបនេះគឺមានអត្ថប្រយោជន៍ច្រើនមែនទែនសម្រាប់នាងខ្ញុំគឺទី1នោះគឺនាងខ្ញុំបានទទួលបទពិសោធន៍ក្នុងការសម្ដែងជាមួយនឹងរៀមច្បងអត្ថប្រយោជន៍ទី2គឺនាងខ្ញុំបានចូលរួមចំណែកនៅក្នុងការសម្ដែងរឿងដែលអាចបង្ហាញនិងផ្សព្វផ្សាយពីឈុតសម្លៀកបំពាក់បែបខ្មែរដែលហៅថាហូលខ្មែរទៅកាន់ទស្សនិកជនទាំងអស់គ្នាឈុតឆាកថ្ងៃនេះគឺពិតជាមានអត្ថប្រយោជន៍សំខាន់ខ្លាំងមែនតើដោយសារតែជាការចែករំលែកចំណេះដឹងមួយមិនថាខ្ញុំឬក៏បងដែលគាត់បានទស្សនាបានយល់ដឹងពីសពុតហូលរបស់យើងនឹងគឺវាមានតម្លៃជាពិសេសហ្មងគឺគ្រាន់តែយើងស្លៀកចេញទៅគឺគេដឹងហ្មងថាសពុតហូលបែបនេះរចនាប័ទ្មគឺបោះខ្មែរហើយហូលនឹងស្លៀកទៅបឺនារីខ្មែរផងស្លៀកសពុតបាត់ពាក់អាវប៉ាក់មើលទៅឲ្យច្រឡឹងលឹងស្អាតខ្លាំងណាស់ហូលខ្មែរនឹងគឺស្លៀកស្អាតណាស់ចាពីព្រោះថាហូលខ្មែររបស់យើងមួយក្បិនគឺយើងត្បាញរហូតទៅដល់5-10ថ្ងៃទៅ20ថ្ងៃណាអញ្ចឹងនៅពេលដែលពួកគាត់ធ្វើចេញមកសមិទ្ធផលមួយឃើញថាលើកតម្លៃស្ត្រីរបស់យើងនៅពេលដែលយើងស្លៀកពាក់ទៅឃើញថាមានភាពស្រស់ស្អាតហើយនឹងថ្លៃថ្នូរនៅក្នុងនោះដែរឥឡូវនេះគឺជាពេលវេលាដែលយើងត្រូវតែសម្រេចចិត្តអញ្ចឹងនីតាមានអារម្មណ៍មិនដែរអូនហើយគិតយ៉ាងម៉េចសម្រាប់ឯកខនារីទាំង19រូបសម្រាប់ខ្ញុំឃើញថាអ្នកខ្លះគឺគាត់សម្ដែងបានល្អអ្នកខ្លះទៀតក៏នៅរៀងស្ទើរខ្ញុំមិនដឹងថាគួរសម្រេចចិត្តបែបណាបើសម្រាប់អារម្មណ៍អ្នកគ្រូផ្ទាល់ណា19អ្នកនេះគឺមើលទៅពេញចិត្តទាំងអស់តែគាត់ថាប្អូនខ្លះគាត់រៀងស្ទើរបន្តិចទៅតែអ្នកខ្លះគាត់ធ្វើបានល្អដល់អញ្ចឹងទៅអ្នកស្ទើរហ្នឹងសម្រោះគាត់បានទៀតអញ្ចឹងអាចជំរុះនោះដោយអ្នកគ្រូពិបាកច្បងច្បល់ចាដល់អញ្ចឹងវាច្បុកច្បល់ក្នុងអារម្មណ៍អ្នកគ្រូដូចថាមិនដឹងថាជំរុះណាណាទុកណាណាជំរុះណាណាឥឡូវអត់ទាន់គិតឃើញពិបាកគិតអារម្មណ៍មួយហ្នឹងពិបាកចាឥឡូវចុះបងអូនទាំងពីរគិតថាម៉េចដែរឥឡូវយើងមានតែទៅវគ្គប្រកាសលទ្ធផលដើម្បីដឹងថាអ្នកណាត្រូវទៅហើយអ្នកណាត្រូវនៅសួស្តីបងប្អូនទាំងអស់គ្នាម្ដងទៀតពេលវេលាមួយនេះគឺជាពេលវេលាដ៏តានតឹងគឺជាពេលវេលាដែលពួកយើងនឹងប្រកាសលទ្ធផលថាបេក្ខភាពរូបណានឹងត្រូវចាក់ចេញពីកម្មវិធីរបស់យើងបើខ្ញុំធ្លាក់ក៏ខ្ញុំសប្បាយចិត្តព្រោះនេះគឺជាបទពិសោធន៍ថ្មីដែលខ្ញុំអាចនឹងទទួលយកវាបងនាងខ្ញុំបានបញ្ចេញអស់ពីសមត្ថភាពហើយក៏សង្ឃឹមថាខ្លួនឯងអាចទៅបន្តខ្ញុំជឿជាក់លើខ្លួនឯងថានាងខ្ញុំអាចធ្វើបានជាចុងក្រោយនាងខ្ញុំសូមសំណូមពរអ្នកទាំងអស់គ្នាជួយគាំទ្រដល់រូបនាងខ្ញុំហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងព្យាយាមនិងខិតខំប្រឹងប្រែងនៅ challenge ផ្សេងៗទៀតដើម្បីឲ្យអ្នកទាំងអស់គ្នាសង្ឃឹមវិញបន្ទាប់ពីការពិភាក្សាគណៈកម្មការទាំង3រូបសម្រាប់ចិត្តនោះគឺសម្រាប់ការរំពឹងរបស់ខ្ញុំដែលអាចបន្តទៅ challenge ទី4គឺនាងខ្ញុំសង្ឃឹម 99% ជាក់ស្ដែងចេញលទ្ធផលមកបើបានល្អខ្ញុំក៏សប្បាយចិត្តតែបើសិនជាធ្លាក់ខ្ញុំមានអារម្មណ៍ថាសោកស្ដាយខ្លាំងសម្រាប់ការសម្ដែងនេះខ្ញុំវគ្គនេះគឺសង្ឃឹម 50% ហើយ 50% ទៀតគឺទុកឲ្យគណៈកម្មការគាត់ជាអ្នកវិនិច្ឆ័យហើយនឹងសម្រេចចិត្តបើខ្ញុំបានបន្តទៅវគ្គក្រោយខ្ញុំនឹងខិតខំប្រឹងប្រែងលើវិថីមួយនេះ
ចាបើខ្ញុំត្រូវចាក់ចេញពីកម្មវិធីខ្ញុំប្រកាសជាសោកស្ដាយហើយយំខ្លាំងណាស់ បើមានឱកាសទៅមុខទៀតខ្ញុំនឹងខំប្រឹងធ្វើឲ្យល្អជាងនេះទៀត បេក្ខនារីទាំង19រូប នារីទាំង19រូបនឹងត្រូវបន្តជាមួយនឹងកម្មវិធីទាំងអស់គ្នា ប្រិមិត្តទូរទស្សនិកជនដូច្នេះសន្មតថាការប្រឡងប្រជែងនៅក្នុងកម្មវិធី The Amazing Star វគ្គ Challenge 3 ទាំង2សប្តាហ៍របស់យើងកន្លងមកនេះបញ្ចប់ទៅយ៉ាងរលូនពោពេញទៅដោយសេចក្តីរីករាយនិងស្នាមញញឹមជាពិសេសទៅទៀតនោះគឺបានផ្ដល់នូវទស្សនីយភាពដ៏ល្អឯកជូនទៅកាន់ប្រិមិត្តទូរទស្សនិកជនផ្ទាល់តែម្ដងហើយក៏សូមចូលរួមអបអរសាទរជាមួយនឹងបេក្ខនារីទាំង19រូបរបស់យើងដែលទទួលបានឱកាសដ៏ធំធេងតាមរយៈការសម្រេចចិត្តពីគណៈកម្មការទាំង3គឺសម្រេចឲ្យបេក្ខនារីទាំងអស់បន្តជាមួយនឹងកម្មវិធីរបស់យើងអាចនិយាយបានថាសប្តាហ៍នេះគឺជាសប្តាហ៍ដ៏ពិសេសបំផុតសម្រាប់បេក្ខភាពប្រឡងរបស់យើងផ្ទាល់តែម្ដងដូច្នេះរងចាំមើលថាតើសប្តាហ៍ក្រោយដែលជាវគ្គ Challenge 4 នៅក្នុងកម្មវិធី The Amazing Star កម្មវិធីរបស់យើងនឹងដាក់វិញ្ញាសាបែបណាទៅកាន់បេក្ខនារីទាំង19រូបហើយកម្មវិធី The Amazing Star នាំមកជួបផ្ដាច់មុខជាពិសេសដោយ Gensberg Idol និង Freshie ប្រិមិត្តទូរទស្សនិកជនកុំភ្លេចរងចាំតាមដានទស្សនាទាំងអស់គ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែល